បាទក្រសួងព័ត៌មានកាលពីថ្ងៃទី17កញ្ញាម្សិលមិញនៅឯសន្តិការកម្ពុជាបានរៀបចំវគ្គបណ្ដុះបណ្ដាលសម្រាប់ក្រុមការងារបច្ចេកទេសរៀបចំតតៃសេចក្តីព្រៀងច្បាប់ស្ដីពីសិទ្ធិទទួលព័ត៌មាននៅកម្ពុជាក្រោមអធិបតីភីអាដាមហ៊ុយសារ៉ាវុធអនុរដ្ឋលេខាធិការក្រសួងព័ត៌មាននិងលោកស្រីអានេឡាំស្រីតំណាងអង្គការយូណេស្កូប្រចាំនៅកម្ពុជានៅក្នុងឱកាសនោះអៃដាមហ៊ុយសារ៉ាវុធក៏បានមានប្រសាសន៍ថានេះគឺជាវគ្គបណ្ដុះបណ្ដាលលើកទី2ហើយដែលក្រសួងព័ត៌មានបណ្ដុះបណ្ដាលសម្រាប់ក្រុមការងារបច្ចេកទេសរៀបចំតាក់តែងសេចក្តីព្រៀងច្បាប់ស្ដីពីសិទ្ធិទទួលព័ត៌មានក្រោមប្រធានបទច្បាប់ស្ដីពីសិទ្ធិទទួលព័ត៌មាននៅបណ្ដាប្រទេសអាស៊ានដើម្បីដកស្រង់ខ្លឹមសារអត្ថន័យនិងចំណុចសំខាន់ៗនៃនីតិវិធីក្នុងការតាក់តែងច្បាប់ស្ដីពីសិទ្ធិទទួលព័ត៌មានពីបណ្ដាប្រទេសជាសមាជិកអាស៊ានមួយចំនួនដែលបានអនុវត្តហើយមកធ្វើការសិក្សាស្រាវជ្រាវប្រមូលបទពិសោធន៍សម្រាប់យកមកធ្វើការកែលម្អនៅក្នុងសេចក្តីព្រៀងច្បាប់នេះអតីតបានបន្ថែមថាវគ្គបណ្ដុះបណ្ដាលនេះនឹងចែករំលែកបទពិសោធន៍ស្ដីពីសិទ្ធិទទួលបានព័ត៌មានពីបណ្ដាប្រទេសអាស៊ានដូចជាប្រទេសសិង្ហបុរីម៉ាឡេស៊ីថៃហ្វីលីពីននិងលើកកម្ពស់ការយល់ដឹងពីរបៀបតាក់តែងច្បាប់សិទ្ធិទទួលបានព័ត៌មាននៅប្រទេសទាំង4ព្រមទាំងបទពិសោធន៍នៃប្រទេសឥណ្ឌូនេស៊ីនិងប្រទេសផ្សេងៗទៀតតាក់ទងទៅនឹងសិទ្ធិទទួលបានព័ត៌មាននិងត្រាក់មូលដ្ឋានរួមបញ្ចូលនឹងបរិបទប្រទេសកម្ពុជាយើងផងដែរបាទការអនុវត្តច្បាប់ស្ដីពីសិទ្ធិទទួលព័ត៌មាននៅក្នុងប្រទេសកម្ពុជាពិសេសគោរពតាមប្រព័ន្ធវិមជ្ឈការនិងវិសហមជ្ឈការពីសារៈសំខាន់នៃសិទ្ធិទទួលព័ត៌មានចំពោះតម្លាភាពនិងអំពើពុករលួយចំណែកលោកបណ្ឌិតរ៉ៃម៉ុនលីអូសសាស្ត្រាចារ្យច្បាប់និងខ្សែរកម្មគមក៏បានថ្លែងផងដែរថាយើងនឹងចែករំលែកបទពិសោធន៍ស្ដីពីសិទ្ធិទទួលបានព័ត៌មាននៅប្រទេសសិង្ហបុរីម៉ាឡេស៊ីថៃនិងប្រទេសហ្វីលីពីននៃសមិទ្ធផលធំធំជាច្រើនហើយក៏មានបញ្ហាប្រឈមតាក់ទងទៅនឹងការអនុវត្តច្បាប់នេះដែរយើងត្រូវតែរៀនសូត្រពីប្រទេសទាំងនោះដើម្បីឈ្មោះទៅរកការធ្វើសេចក្តីព្រៀងច្បាប់ស្ដីពីសិទ្ធិទទួលបានព័ត៌មាននៅកម្ពុជាលោកបានបន្តថានៅប្រទេសសិង្ហបុរីគឺជាប្រទេសធំមួយនៅក្នុងតំបន់អាស៊ានមានសេដ្ឋកិច្ចធំសិង្ហបុរីមានច្បាប់សិទ្ធិស្ដីពីសិទ្ធិទទួលព័ត៌មាននោះទេប៉ុន្តែគេមានគោលនយោបាយមួយដ៏រឹងមាំដែលគេហៅថាការបញ្ចេញនូវព័ត៌មានភាគច្រើនព័ត៌មានស្ថិតក្នុងកណ្ដាប់ដៃវិស័យសាធារណៈរចនាសម្ព័ន្ធរបស់ IT នឹងមានអ្នកជំនាញនៅផ្នែក IT ល្អល្អដើម្បីជម្រាបព័ត៌មានទៅប្រជាពលរដ្ឋសង្គមបរិយហើយប្រជាពលរដ្ឋសង្គមបរិយបានបើកអ៊ីនធឺណិតកុំព្យូទ័រយ៉ាងស្រួលដើម្បីទទួលបានព័ត៌មានទាំងអស់នោះនិងជាពិសេសព័ត៌មានជាច្រើនត្រូវបានធ្វើបច្ចុប្បន្នភាពជាទៀងទាត់លោកបណ្ឌិតបានបញ្ជាក់ថាព័ត៌មានមួយចំនួនដែលប្រទេសសង្ហបរិយបានដាក់ឲ្យសាធារណជនបានដឹងនោះមានទិន្នន័យសង្គមការធ្វើអង្កេតប្រជាពលរដ្ឋជាដើមនៅក្នុងសង្ហបរិយគេបានធ្វើការងារអំពីអំពើពុករលួយនិងច្បាប់រឹងមាំច្បាប់សប្បុរសកម្មហើយរាល់ព័ត៌មានរបាយការណ៍ទាំងអស់ទាក់ទងទៅនឹងអំពើពុករលួយនិងសប្បុរសកម្មត្រូវបានដាក់នៅក្នុងគេហទំព័រដើម្បីឲ្យប្រជាពលរដ្ឋបានដឹងជាពិសេសការបោះឆ្នោតការរូបវិភាគទានការចំណាយផ្សេងៗរបស់ជាតិក៏គេដាក់នៅក្នុងគេហទំព័ររបស់គេដែរបាទនៅចំពោះមុខដោយក្តីរំពឹងរកប្រកបដោយមោទនភាពនេះអ្នកកសាជាច្រើនបានលើកឡើងថានៅពេលខាងមុខមន្ត្រីសាធារណៈទាំងអស់នឹងបន្លាយថាទេចំពោះសំណួរអ្នកកសែតឬការរកលេសជាប់ប្រជុំជាប់រពល់តទៅនឹងការងាររបស់ពួកគេបាទនេះគឺជាចំណុចសំខាន់មួយសម្រាប់បងប្អូនយើងអ្នកសារព័ត៌មានយើងមិនបានជួបនឹងមន្ត្រីអវិជ្ជមានទេពួកគាត់ថាបើពេលដែលយើងសួរគាត់ទៅមួយចំនួនគាត់ឆ្លើយថាគាត់ជាប់រវល់គាត់ជប់នេះជប់នោះលេះបាទហើយបើចំណុចណាល្អល្អអូគាត់ផ្ដាំហោងស្ញើផងសសេរផងជួយឲ្យនេះបាទចំណុចអវិជ្ជមានមួយគាត់លាក់ទុកបាទហើយត្រូវការបំភ្លឺយើងទៅសួរគាត់គាត់ថារវល់ណាស់ទៅសួរលោកនេះទៅបណ្ដឹងខ្ញុំអត់ដឹងទេមិនមែនជំនាញខ្ញុំទេបាទរវល់ឬទៅរួចមកបាទអានឹងបើសិនជាប៉ះពាល់នឹងលៀបសការៈរបស់គាត់ចា
បាទហើយផលប្រយោជន៍របស់គាត់អញ្ចឹងទេអញ្ចឹងទេសូមឲ្យមន្ត្រីសាធារណៈមុខងារសាធារណៈទាំងអស់ដែលមានពាក់ព័ន្ធសូមឆ្លើយជាមួយនឹងសារព័ត៌មានយើងអានេះជាកំណត់របស់ខ្ញុំទេប៉ុន្តែអនាគតយើងនឹងមានច្បាប់នឹងហើយប៉ុន្តែគួរតែឆ្លើយពេលណាដែលមានការឆ្លើយមានការវាយប្រហារបើលោកឆ្លើយថាចុករវល់មកខាងទៀតគេនឹងវាយប្រហារយើងហ៎តើយើងបំភ្លឺមកខាងអ្នកសារព័ត៌មានយើងគឺថ្លឹងថ្លែងដើម្បីឲ្យព័ត៌មានមានតម្លាភាពចា៎បាទគឺថាត្រូវការសម្ភារទាំងសងខាងឧទាហរណ៍ភាគីមកខាងភាគីមកខាងទៅភាគីមកខាងក៏ប្តឹងចំទាស់ហើយភាគីមកខាងតាំងរវល់ណាស់អាចបានដឹងទេអញ្ចឹងគេឆ្លើយតាមហ្នឹងវាអាក្រក់ហិចរងចាំការបំភ្លឺពេលក្រោយវាហួសពេលបាទហើយក៏បន្ទោសថាសួរមិនចាំសួរសិនខ្ញុំរវល់សិនសោះអីអញ្ចឹងអត់ទេតែសួរហើយសួរហើយយ៉ាងនេះហើយគឺថាហើយនិយាយឃើញពាក្យច្រើនពិសេសអស់លោកមន្ត្រីផ្នែកព្រៃឈើផ្នែកជលផលដែលមានបាត់មើលច្រើនណាផ្នែកខាងកោយពុនដាអីឬមួយចឹងណាដែលតាក់ទងជាមួយនឹងអង្គភូមិកលួយមួយចំនួនឬល្បិចខិលខូចរបស់គាត់មួយចំនួនគាត់ខំលាក់បាំងហើយយើងទៅខំសួរគាត់ក៏អត់ឆ្លើយទេបាទអញ្ចឹងគាត់ចេះតែលាក់ចេះកិច្ចអញ្ចឹងទេគួរតែប្រាប់ទៅសារព័ត៌មានទៅថាវាចេះវាចេះវាចេះខ្ញុំបានសម្ភាសមួយរយៈទៅការកន្លងមកឃើញបងអភិបាលស្រុកមួយនៅក្នុងមេមត់ត្បូងឃ្មុំយូរនេះណាចាសួរគាត់ពេលណាក៏ឆ្លើយពេលហ្នឹងហើយគាត់ថារឿងហ្នឹងវាចេះវាចេះមិនចេះខ្ញុំថាឲ្យថ្ងៃមុនទេទៅសភាមន្ត្រីរបស់គាត់បួនផ្នែកខាងសូរ្យដីចុះរវល់ដែរប៉ុនសួរអភិបាលស្រុកគាត់ឆ្លើយមកកំភ្លេធ្វើយើងឲ្យយើងយល់ចឹងថារឿងវាកាត់ឡើងមកអញ្ចឹងបើគាត់អត់ឆ្លើយទៀតតាំងពីមន្ត្រីសូរ្យដីគាត់ឆ្លើយអភិបាលស្រុកមិនឆ្លើយទៀតយើងលេងមកទំហឹងទៅវិញព្រោះមានតែប្រជាជនប្តឹងមិនខ្មិចយើងឆ្លើយតែអញ្ចឹងតែបើគាត់ឆ្លើយមកគាត់បញ្យល់មកអូរឿងហ្នឹងវាហេតុផលវាមានរឿងវាអញ្ចឹងបាទនេះគឺជាការមន្ត្រីល្អមានច្រើនណាស់មិនអត់